ថ្ងៃនេះដែរគឺនាំបងបងមកផ្លាយទៀតហើយឈុតនេះដែរគឺឈុតបែបបុរាណបងបងគេធ្វើយ៉ាងទឿទឿអញ្ចឹងណាប៉ុន្តែបងបងថាអឺអូនធ្វើអញ្ចឹងអង្គុយអត់តិចអត់មួមទៅបងបាទបង90គីឡូអង្គុយទៅមានភាពងាយស្រួលអញ្ចឹងតែម្ដងឈុតនេះដែរគឺយើងអាចទទួលភ្ញៀវក៏បានហើយយើងអាចអង្គុយញ៉ាំតែក៏បានដែរហើយសម្រាប់ឈុតនេះគឺបងវែងនេះសុទ្ធតែកណ្ដាញ់គឺថាកណ្ដាញ់លមួលលមួលខួលខួលដូចកពកអញ្ចឹងណាហើយតម្លៃគឺសាមរុំតែម្ដងបងបងបាទហើយសំបីតែធ្នាក់ដៃធ្នាក់អីហ្នឹងគឺសិតតែពកទាំងអស់ហ៎បងបាទហើយសម្រាប់បងបងដែលស្រឡាញ់អឺរបៀបពកធម្មជាតិហើយស្រាលស្រួលសម្អាតស្រួលផ្លាស់ទីហ្នឹងអាចជ្រើសរើសមកឈុតនេះបានគឺតម្លៃសមរម្យតែម្ដងជាប្រភេទឈើពកពេងសាឡុងឈុតពកពេងបងបងមើលតែជើងគឺដឹងហើយនេះបាទថាបុរាណកម្រិតប៉ុណ្ណានេះបាទនេះសម្រាប់បងបងដែលធ្វើការស្រឡាញ់ក្នុងកម្មវិធីទិញព្រីទឹក25ខេត្តក្រុងអរគុណច្រើនបងបងអរគុណ។